បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទលោកពូលំមីងនៅតាមបណ្ដាខេត្តរាជធានីបាទជាទីគោរពពីខ្ញុំបាទសំដាងលោកឡានបាទថ្ងៃនេះដែរបាទខ្ញុំបាទបាននាំយករថយន្តម៉ាក Honda CRV ឆ្នាំ97បាទដែលមានពណ៌ទឹកប្រាក់បាទមកធ្វើការថតចែកជូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទទុកជិះជាលក្ខណៈគ្រួសារឬក៏ប្រកបអាជីវកម្មផ្សេងៗផងដែរបាទសម្រាប់ឡានមួយគ្រឿងនេះបាទខ្ញុំបានធ្វើការថតឡាយលម្អិតជូនពុកម៉ែបងប្អូនបាទមើលអីជាក់ស្ដែងតែម្ដងបាទជាមួយនឹងពណ៌ទឹកប្រាក់ដូចបងប្អូនបានឃើញទឹកថ្នាំគឺនៅអែមមែនទែនណានៅមួយជុំបាទស៊ីនចុង 80% ពុកម៉ែបងប្អូនបាទជាមួយនឹងចង្គៀងកំភ្លឺផ្លូវខាងមុខបាទចង្គៀងខាងមុខក៏នៅភ្លឺស្អាតមែនទែនបាទភ្លឺថ្លាតែម្ដងពុកម៉ែបងប្អូនបាទឡាននេះផ្លាកលេខខ្ពស់ទៀតបាទភ្នំពេញ2K5497ពុកម៉ែបងប្អូនបាទជាមួយនឹងឡានគឺមានប្រព័ន្ធហ្វ្រាំងឲ្យផ្អេសហើយនឹងឡានប៉ង2ពុកម៉ែបងប្អូនបាទឆ្នាំ97បាទពណ៌ទឹកប្រាក់គឺឡានស្រស់ស្អាតមែនទែនប្រភេទឡាន Honda CRV ពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទដែលចង់បានទុកជិះបាទជាលក្ខណៈគ្រួសារបាទឡាន CRV គឺឡានប្រភេទឡានខ្ពស់ពុកម៉ែបងប្អូនបាទហើយលក្ខណៈពិសេសរបស់ឡាននេះគឺឡានប៉ង2ហើយមានហ្វ្រាំងប្រព័ន្ធហ្វ្រាំង ABS ទៀតបាទគឺប្រភេទឡានបាទសម្រាប់សបកកង់បាទបងប្អូនមកឃើញយ៉ាន់ស្អាតសបកកង់ថ្មីបាទជាមួយនឹងក្លុបកលៀតសាច់ដែកគឺធានាជូនពុកម៉ែបងប្អូនឡានមិនកាត់តបុកប៉ះឬក៏បដូរពណ៌ទេបាទឡានគឺនៅស្អាតមែនទែនពុកម៉ែបងប្អូនបាទជាមួយនឹងឯកសារគ្រប់អាជីវពន្ធផ្លូវគឺរួចរាល់ពុកម៉ែបងប្អូនបានឡានគឺនៅស្អាតបងប្អូនបាទមានតាគៀលើកាងលើបាទសម្រាប់ដឹកអីវ៉ាន់បានទៀតអញ្ចឹងឡានគឺនៅទឹកថ្នាំដូចបងប្អូនមកឃើញនៅអេមែនទែនបាទជាមួយនឹងឡានគេរៀបចំរួចរាល់ជាស្រេចសម្រាប់ពុកម៉ែបងប្អូនដែលយកទៅប្រើប្រាស់គឺបាទមិនបាច់ចំណាយថវិការៀបចំបន្ថែមទេបាទឡានគឺរៀបចំរួចរាល់ហើយពុកម៉ែបងប្អូនបាទគឺភ្លឹងតែបងឡាននេះបាទជាមួយនឹងសបកកង់សកួរក៏នៅថ្មីបាទសម្រាប់បាតក្រោមបងប្អូនបាតក្រោមសាច់ដែកនៅខ្ចីមែនទែនបាទសាច់ដែកនៅខ្ចីជើងក្រោមហាប់ណែនបាទជាមួយនឹងឡានប៉ង2គឺឡានបាទកម្លាំងខ្លាំងកម្លាំងទាញខ្លាំងបងប្អូនបាទផ្លាកលេខខ្ពស់ភ្នំពេញ 2K បាទសម្រាប់ឡានគ្រឿងនេះពុកម៉ែបងប្អូនចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងមកខ្ញុំបានបាទចំពោះលេខទូរស័ព្ទក៏ដូចជាតម្លៃខ្ញុំបានដាក់នៅខាងក្រោមវីដេអូបាទសម្រាប់ពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តរនឡើងបាទខ្ញុំបានធ្វើការថតខាងម៉ាស៊ីនជូនពុកម៉ែបងប្អូនមើលបាទសម្រាប់ទឹកថ្នាំសាច់ដែកបាទនៅហាប់ណែតែម្ដងបងប្អូនបាទសម្រាប់ខាងប្លុកម៉ាស៊ីនដោយពុកម៉ែបងប្អូនបានឃើញបាទឡានសាច់ធ្នឹមមុខអីនៅធ្នឹមចំហៀងនៅស៊ីនបងប្អូនបាទអត់មានបុកប៉ះទេបាទឡាននេះនៅគល់បូមនៅស្អាតសាច់ដែកហាប់ណែនបាទជាមួយនឹងអគុយថ្មីបងប្អូនបាទអគុយគឺថ្មីទៀតបាទជាមួយលេខតួបាទលេខតួនៅច្បាស់តែម្ដងបាទឡានគឺប្រព័ន្ធហ្វ្រាំង ABS បាទឡានប៉ង2បាទសម្រាប់ម៉ាស៊ីនគឺម៉ាស៊ីនឆេះស្រួលឆេះស្ងាត់បាទឆេះអត់មានញែកញ័របាទម៉ាស៊ីនត្រជាក់ខ្លាំងបងប្អូនបាទត្រជាក់ខ្លាំងមែនទែនបាទម៉ាស៊ីនក៏នៅស្ងួតអត់មានប្រវត្តិរុះរើម៉ាស៊ីនអីទេបាទក៏នៅស៊ីនតែម្ដងបាទជាមួយនឹងក្លុបកលៀតដូចបងប្អូនមកឃើញនៅស្អាតមែនទែនបាទឡាននេះបាទសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍បាទអាចធ្វើការសាកសួរនៅព័ត៌មានបន្ថែមបានបាទសម្រាប់តម្លៃនិងលេខទូរស័ព្ទបាទខ្ញុំបានដាក់នៅខាងក្រោមវីដេអូណាពុកម៉ែបងប្អូនបាទឡាន CRV 97បាទប៉ង2ហ្វ្រាំង ABS បាទពណ៌ទឹកប្រាក់បាទខ្ញុំបាននាំពុកម៉ែបងប្អូនមើលខាងក្នុងបាទវិញម្ដងបាទឡានគឺសបកកង់ថ្មីបងប្អូនបាទសម្រាប់សាច់ជួរខាងក្នុងបងប្អូនបាទនៅស្រស់ស្អាតមែនទែនដោយអត់មានបែកបាក់អីទេបាទនៅហាប់ណែនតែម្ដងសាច់ជញ្ជាំងទ្វារទាំងសងខាងបាទជាមួយនឹងក្លុបកលៀតអីស្រស់ស្អាតបាទឡាននេះបាទស្រោមពុកគឺស្រោមពុកស៊ីនកាមញ៉ៃពុកម៉ែបងប្អូនបាទស្រោមពុកកាមញ៉ៃបាទពុកម៉ែបងប្អូនមានស្រឡាញ់ស្រោមពុកកាមញ៉ៃស្បែកពុកកាមញ៉ៃយើងអាចទិញស្រោមពុកបំពាក់ពីលើទៀតក៏បានដែរបាទតែឡាននេះគឺនៅស្រស់ស្អាតពុកម៉ែបងប្អូនបាទសាច់ជួរតាប់ឡូខាងក្នុងនៅភ្លឹងមែនទែនបាទ
bà sầm rập xin từ chiếc khlang một tên bà lan lên ô tô của em phố là nghề sụp rập ra và công tua của lô sang lối cái nơi tận cá chỉ mui mình nhê chạm VCD bà không phố chẳng sầm rập po mai po nó tam tóc sai chùm ca bà để chọn lan phục hết lan pua bà ai tục cruza bắn tràn bà phong đá CRV bà từ lia hay pua tiết bà ai đạp tục cruza bắn tràn bà chụp pua sạch từ bồn lơ sạch ấy bà cái đời thay mình tên bà lan đôi bông bông bằng khơi bà nơi tua thế bà lan thay bà cái việc này là tua thế lan đi bà cái lục cái liệt được sát bàประเภท Honda CRV bà bông ôn chỉ dùng là cầm san bà bạn đại văn tràn bà đời xa khang cõi cứ tụt lia mình tên bà bông ôn khang cõi ai đại văn tràn tụt lia bà sạch đây cái nơi xây nhanh thì đó bà hạp nén sạch chua thì một từng cõi từng nóng bà ở miền slấy lọ lại nà tê phụ mai bông ôn bà cái nơi sạch chua nơi sát bà Honda CRV cứ bộ phết lan tụt lia bông ôn khang cõi bà chẳng sầm rạp phụ mai bông ôn bà để chọn đăng pol miền bậc thang bà bạn mơ video hơi miền ở chất bông con anh mà mơ là to bà tì tăng lá nơi Ritani Phnom Penh phụ mai bông ôn bà sầm rạp bông ôn ở tam bà đặc khai bà để chạm vào đóm cứ xôm ruồn lang bà đầm lại xòm rồng tế bà Honda CRV năm cao Phnom Penh po từ pra po từ pra kênh dùng pra phụ mai bông ôn là Honda CRV po từ pra po pin dùng hay po lịch môi phòng đài bà xem bà thôi ca thọt để chun của mày bọc ôn tập bản năng bà bong bồn chạm vào đóm cơ sôm thưa ca tầm tầm nón một xem bát toa chụp lấy tôi sáp nâng đầm lay xem bát bàn đạn nơi càng cao video bà chỉ chân cõi xem bát cơ sôm mà cún của mày bọc ôn là tay chấm này về lia tam đan roca lay rồi bọc xem bát bà sân chỉ của mày bọc ôn từ từ chôn mà thay đây một tuần bàn check so subscribe nơi càng cao video sôm của mày bọc ôn check so subscribe nâng đã sinh nhà rục đăng và đầm bay của mai bọc ôn tụi bàn roll poromian rồi yôn thay và đầm lay sầm rôm đặc xem bàn phơi ca phò tranh tới nâng lót cho tụ sập đầy bọc ôn bôn cây bằng đài và xem bàn sầm nàng lộ lán cứ số một con của mai bọc ôn nâng sớm chùm rịp lìa bà